眼醉，捍卫我要坚守的壮举。我没有过不到的畏惧，无视那污蔑我的判罪。纷扰的世界终于有唏嘘，谁亦有维护理想的血泪。消失的证据未曾磨灭着过去，和我面对雨打风吹，仍执着总会有人能让你知我是非。趁着阵阵雨水准我静静流泪，得失进退千秋万代，那管天崩山粉碎，曾力竭未怕艰辛，日后再聚回望最坏那一天伴着有谁。ទុកអភិរិទ្ធជាបត្រាច្បងជួយដល់ប្រជារាស្ត្រហើយប្រជារាស្ត្រនឹងស្រឡាញ់ជិះមានរួចគ្រាន់តែចង់ជួយរាជបត្រាស្នងរួចតែប៉ុណ្ណោះបាត់មត់អតិខិលប្រកតនាមព្រះរាជបុត្រនោះគ្មានការប្រជែងជាមួយប្រជបុត្រទី2នោះទេឲ្យតាំងក៏ជួយទូរភ័ក្រថ្លោះថ្លួយអញ្ចឹងម្ចាស់បងមិនត្រឹមតែធ្វើឲ្យរៀបបាត់ជំនឿចិត្តទេក៏ធ្វើឲ្យព្រះអង្គបាត់ជំនឿចិត្តដែរគួយហើយចង់បញ្ចេញស្នាមព្រះហោះថ្វាយអ្នកមានរួចទូលមកគុំឆ្លៀតឱកាសនេះញញងពួកគេធ្វើបាបរាជបុត្រច្បងខាត់កុំធ្លោះធ្លួយអសោះកុំធ្លោះធ្លួយអសោះសានៀងសានៀងសានៀង三娘，三娘，三娘。សានៀងណាមិញមានរបស់ច្រាំងកន្លែងគាត់សម្លាប់មិនដឹងខ្លួនទេខ្ញុំបានបញ្ចុកថ្នាំស្រាំងព្រលឹងគាត់ហើយតែនៅមិនទាន់ដឹងខ្លួនទៀតមិនដឹងធ្វើយ៉ាងម៉េចទេមិនបានទៅជាអញ្ចឹងហើយបានចំពោះវាព្រៃផ្សាយយ៉ាងនេះតាមពិនណាប្រព្រឹត្តដឹងច្បាស់ថាយើងជួយដឹងក៏ជួយទូរភ័ក្រក៏អាចលុកដៃប្រន់ដែរនៅកັບសានៀងរបស់ប្អូនយើងរបស់ទៀតហងអ៊ីងត្រានីហើយសានៀងទៅថងចើហើយបានជាត្រឡប់មកវិញណាមិញដឹងថាលបងធំជីព្រួយពីរឿងក៏មានការឆ្លោះឆ្លោយហាត់នេះគាត់ក៏ត្រូវស្រោតទៅមើលទាំងយប់មិនស្មានថាណាមិញមិនអាចឆ្លោះឆ្លោយទេមិញមិនអាចស្លាប់ទេណាមិញឆាប់ដឹងខ្លួនឡើងលោកម្ចាស់ជីលោកម្ចាស់ជីលោកមិនអាចចូលទៅបានទេលោកម្ចាស់ជី
លោកម្ចាស់ជីលោកម្ចាស់លោកម្ចាស់ជីគាត់ណែអីចេញទៅវិញទៅបានលោកម្ចាស់អីចូលបន្ទប់ខ្ញុំទាំងយប់ត្រូវយ៉ាងជឿសានដឹងប្រកាសជាថ្លោះថ្លួយហេតុអីសនាយឹមឃ្លាំងក៏បងប្អូនបច្ឆាត្រូវស្លាប់ទាំងអស់សំបីតម្នាក់ក៏បន្ទុកឲ្យរស់ចំណែកសានអ្នកត្រូវរបួសធ្ងន់សន្លប់បាត់ស្មារតីពេលនេះមិនតន់ដល់ខ្លួនណឡើយទេមានរឿងជឹងផងលោកបានសន្យារឿងអីលោកបានប្រាប់ថាមកឲ្យពួកគេត្រោះត្រោយនោះទេខ្ញុំបាននិយាយចឹងមែនតែខ្ញុំមិនស្មានថាគួយហឺហើយនឹងមីងសានគឺអាចធ្វើដល់ខ្លួនសានជូនប្រុសលោកគួយហឺលោកញុញញងឲ្យធ្វើអញ្ចឹងមិនថាលោកមិនដឹងទេយីជីញអ្នកស្លាប់បាត់ទៅហើយឲ្យតែធ្វើឲ្យគួយហឺចាញ់ល្បិចយើងពួកគេក៏មិនចាត់ទុកថាស្លាប់ទៅទេដែរលោកនិយាយថាម៉េចនេះសុទ្ធសឹងតែជាមនុស្សណាលោកអាចពន្យល់ប្រាប់មីក្រូហ្វានលោកអាចមើលមីងសានឲ្យជាប់ទៅលោកមានអ្វីធ្វើបានទៅលោកក៏បីឈ្មោះសានអ្នកដែរទេមិននឹងអាចទៅសេនាស្លាប់ទាំងអកសលហើយបងប្អូនក្រុមឆាទៀតបើជាធ្វើសេនាស៊ីបិវត្តហេឆ្កាទៅហើយក៏អាចចាត់ទុកថាមានគ្រោះថ្នាក់គ្រប់ពេលបងប្អូនក្រុមបាក់ឆៅមនុស្សក្នុងពិភពគុណទោះបីស្លាប់ចោលខ្មោចកណ្ដាលផ្លូវក៏មិនចម្លែកចំណែកយានសានអ្នកឯងនឹងគេគ្មានជាប់សាច់ឈាមទេចាំបាច់តឹងតែងដល់ម្លឹងផងសានអ្នកជីវិតភាររបស់ខ្ញុំឥឡូវគេត្រូវរបួសដោយសារតែខ្ញុំតាមពិតរឿងទាំងមូលស្ថិតនៅក្នុងការកត់ទុករបស់លោកតាមពិតលោកដឹងថាអាចមានរបួសបើខ្ញុំថាមើលតើយ៉ាងម៉េចខ្ញុំអាចនិយាយអំពីមូលហេតុធំទាំង8បញ្ជាក់ឲ្យដឹងបាននោះលោកមិនចាំបាច់ព្រោះទៅខ្លួនឯងទេខ្ញុំមិនចាំបាច់ប្រកែកព្រោះខ្លួនឯងទេយ៉ាងជឿសានបំផ្លាញជាតិប្រជានេះគឺទី1អ្នកម្នាងហួយដឹងថាក្នុងក៏មានបញ្ហាតែធ្វើបាបរាជបុត្រច្បងនេះគឺទី2គួយហើព្រោះតែទប់ទល់រាជបុត្រច្បងមិនគិតគេស្លាប់រស់ទៅប្លន់ក៏នេះគឺទី3យើងកំចាត់ពួកអស់នោះគឺកំចាត់ជនពាលជូនអ្នកស្រុកបើលែងខ្លាចូលភ្នំវិញគឺនាំទុកធំណាស់នេះគឺទី4ហើយអ្នកម្នាងហួយយ៉ាងឈើសានបានចាប់ផ្ដើមសង្ស័យខ្ញុំលោតែប្រាជ័យយើងមិនដឹងស្លាប់ពេលណានោះទេនេះគឺទី5ខ្ញុំស្លាប់មិនទាស់ខុសតែអ្នកម្នាងហួយនឹងយ៉ាងឈើសានមិនអាចបិឈប់ត្រឹមនេះបានទេដល់ពេលនោះម្ចាស់ក្សត្រីនឹងរាជបុត្រច្បងរស់នៅមិនស្មើស្លាប់នេះគឺទី6បើហេតុដូច្នេះបណ្ដាលឲ្យគួយហឺឡើងស្នងរាជវិញនោះប្រជារាជរងទុកធំនេះគឺទី7ហើយម្ដងនេះបានស្លាប់ប្រមាណអ្នកពិតមែនតែមានឱកាសធ្វើឲ្យរាជបុត្រច្បងខ្លាចជារាជបុត្រាថ្ងៃក្រោយស្នងរាជជាស្ដេចសាងគុណសម្បត្តិដល់ប្រជារាជនេះគឺទី8ហើយជួយប្រជាបុត្រច្បងអាចោយ៉ាងជឿនោះក៏ត្រឹមតែកំចាត់ដែរអំពើខុសខើរបស់អ្នកនាងហួយហើយនឹងគួយហឺនោះត្រូវតែរាំងស្ទះតែពេលនេះមិនស្មានថាលោកអត់ខុសនោះទេលោកមិនគិតពីកលល្បិចជន់ជ្រៀតជីវិតរបស់គឺខ្ញុំនោះសន្យាលោកខុសទឹកខ្ញុំទៀតហេតុផលដែលលោកនិយាយគឺសិតតែចិលបដិសេធទទួលខុសត្រូវឲ្យតែសម្រេចគោលដៅកំថាឡោយឯងពំនោះសោតទីម្ចាស់សត្រីព្រះអង្គតុងចៅកុហកពួកទ្រង់ដោយគ្មានញយញឺតដើម្បីជ្រុងព្រះច្បុតឲ្យឡើងក្រុងរាជនោះទោះបីជាលំអយ៉ាងណាក៏ដោយក៏ខ្ញុំអាចធ្វើបានដែរក៏ដូចជាលោកអញ្ចឹងប្រាកដល្បិចមិនគប់បីនឹងចិត្តថ្លើមមិនគប់បីនឹងសតិសម្បញ្ញារបស់ខ្ញុំនោះទេយីជិងខ្ញុំធ្វើមិនបាននោះទេយីជីងមិនអាចបដិសេធថាគំនិតរវាងពួកយើងមានការខុសប្លែកទេតែផ្លូវដើរតែមួយគោលដៅរបស់យើងគឺដូចគ្នាទេកូនប្រុសធ្វើអ្វីគឺមានដំណំដោយពាក្យលេខមុខមេធមម្នាក់ស្លាប់កោជើងគ្នាឥឡូវយើងគួរតែតាំងគេជាសត្រូវមិនគួរចោទគ្នាទៅវិញទៅមកនោះទេបើខ្ញុំទាយមិនខុសស្អែកគួយហឺអាចចោទប្តឹងរាជបុត្រច្បងទៅដល់ព្រះអង្គបើទ្រង់ពិតជាធ្វើអញ្ចឹងមែនគឺចាញ់ល្បិចកលយើងតែម្ដងហើយឯងដឹងទេយីជីងដល់ជំហានចុងក្រោយបើសិនជាឯងបោះបង់ចោលយើងនឹងបរាជ័យទាំងអស់គ្នាជាមិនខានតុងចៅបន្ទោឯងតែខ្ញុំអាចប្រាប់ឯងថាឯងធ្វើអញ្ចឹងគឺមិនគប្បីនឹងរាជបុត្រច្បងមិនគប្បីនឹងម្ចាស់ក្សត្រីនោះទេឯងមិនគប្បីនឹងរាជក្នុងលោកអ
ថ្វាយបង្គំព្រះបិតាក្រៅឡើងក្រាបទូលព្រះអង្គព្រះអង្គក៏ហៅពួកទូលបង្គំមកទាំងព្រឹកមិនដឹងថាមានអីផ្ដាសផ្ដាំទេយើងក៏ចង់ដឹងថាគួយហើបុតថាមានការសំខាន់ទូថ្វាយយើងតើមានរឿងអ្វីទៅបិតាបុតបានដឹងថាអង្គ5000ហាប់ដែលដឹកទៅជួយទូរភិកនៅលូចៅនោះយកមិញត្រូវគេប្លន់បាត់ហើយក្រាបទូលអោះក្រុមការគ្រប់គ្រងយើងបើជាអាចកើតមានរឿងអញ្ចឹងគួយឆឹងមានរឿងនេះដែរទេក្រាបទូលព្រះបិតាពិតជាមានរឿងនេះមែនមិនក៏ទៅជាអញ្ចឹងម្ដងនេះយើងចាត់បុតទៅជួយទូរភិកឥឡូវមិនទាន់ជាដំណើរក៏បាត់អង្គអស់ទៅហើយចំជាប្រេះផ្ដាសមែនបិតាតាមពិតរឿងនេះគឺមានមូលហេតុផ្សេងមូលហេតុផ្សេងទៅព្រោះមូលហេតុងាយស្រួលណាស់គឺម្ចាស់បងធ្វើការឆ្លោះឆ្លួយម្ចាស់បងស្មានថាតាមផ្លូវគោករាំងស្ទះក៏ជាតាមក្រុមបាក់ឆៅប្រើប្រាស់ផ្លូវទឹកដឹកអង្គមិនស្មានថាធ្វើល្អបានទៅជាអាក្រក់ក្រុមឆៅឆ្លៀតឱកាសក៏ប្លន់យកអង្គអូបន្លាយជួយទូរភ័ក្រធ្វើឲ្យរិះរងទុកវេទនាដូច្នេះម្ចាស់បងក្នុងនាមម្ចាស់បងជាមន្ត្រីតើគួរធ្វើយ៉ាងម៉េចបិតាបុតណានិយាយចេញក្នុងនាមលោកគឺជាអ្នកបម្រើក៏ជាប្រញ្ញាគួយឆឹងតាមពិតលោកមានរឿងយ៉ាងម៉េចវិញក្រាបទូលព្រះអង្គបន្ទូលរបស់ព្រះច្បតពាក់កណ្ដាលពិតពាក់កណ្ដាលមិនពិតក្រាបទូលថាម៉េចនិយាយចេញម្យ៉ាងគឺឯងបានដឹងម្យ៉ាងគឺឯងមិនដឹងតើមួយណាពិតប្រកបទៅព្រះច្បតពឹងបាក់ឆៅដឹកអង្គទូរភឹកគឺជាការពិតតែក្រុមបាក់ឆៅលួចយកខ្លួនឯងមិនពិតនោះទេបៃតានិយាយចេញជាប់សង្ស័យជួយដល់ជនដៃដល់ដៃខាត់មិនអាចជឿបានទេបៃតាបត់ចង់ហៅលោកតុងមេការការពារចូលមកនិយាយការពិតអនុញ្ញាតក៏ហៅលោកតុងមេការពារថ្វាយបង្គំព្រះអង្គលោកតុងលោកទូលថ្វាយព្រះអង្គទៅតើឬយ៉ាងម៉េចក៏ណាថ្លៃពិសេសក្រាបទូលព្រះអង្គយកមិញឃ្លាំងកក្នុងបាក់ឆៅស្នាប់តែត្រូវគេប្លន់ទូលបង្គំបានសើភ្លាមភ្លាមទីបំផុតក៏ប្រទះឃើញជនសង្ស័យម្នាក់ក្នុងក្រុងបាក់ឆៅហើយនេះទូលបង្គំក៏តាមគេទៅដល់រូងភ្នំក៏ត្រូវបានប្រទះឃើញបាក់ឆៅច្រើនអ្នកនៅយាមនៅខាងក្រៅរូងភ្នំទូលបង្គំយល់ថាដូចជាចម្លែកណាស់បន្ទាប់មកក៏បង្ក្រាបពួកវាឆ្លងកាត់ការសួរចម្លើយទីបំផុតក៏ប្រទះឃើញក៏ជួយទូរភិកនោះការពិតនៅក្នុងរូងភ្នំតែម្ដងក្រាបទូលអូច្បាស់កន្លែងណាស់ក្រុងបាក់ឆៅគឺជួយដឹងក៏ជួយរិះច្បាប់ច្បងតាមពិតគឺចង់លេបជោគទេហើយដូច្នេះហើយមានឆាលខោនដល់ល្អមួយដើម្បីឲ្យមើលបន្ទាប់មកគឺចៅស្រែចាប់ចៅមានបំណងចង់អ្វីដែរធ្វើឲ្យគេមិនសង្ស័យដល់ខ្លួនព្រះអង្គដោយតែលោកតុងមេការទូលថ្វាយអញ្ចឹងឥឡូវផតាំងគ្រប់គ្រាន់ជឿថារិះច្បាប់ច្បងគ្មានប្រាប់បន្ទូលទៀតទេក្រាបទូលព្រះជ្រូយ៉ាងលោកមកឲ្យព្រះច្បាប់ច្បងទូលឲ្យបានច្បាស់លាស់នោះទេគួយឆឹងនិយាយទៅបិតារឿងនេះមិនងាយស្រួលដោយសមរក្រៅទេម្ចាស់បងរឿងហេតុដល់ឋាននេះទៅឲ្យឈប់បរិស័ទទៅម្ចាស់ប្អូនចង់តែធ្វើឲ្យខ្ញុំស្លាប់ទៅអស់ចិត្តទេរិះច្បាប់ច្បងមានប្រាប់បន្ទូលនេះខុសហើយរិះច្បាប់ត្រាសម្ដៅកិច្ចការមិនសម្ដៅមនុស្សបរិជ្ញាបត្រាបានធ្វើខមមែនរិជ្ជបត្រច្បងគឺអាចចោតរិជ្ជបត្រាដោយឥតឈប់បានលោកម្ចាស់តោះនិយាយត្រូវស្ដាយល្មើសចាប់មានទោសដូចជារាជយើងមានកំហុសត្រង់ណានោះយើងច្បាស់ជាទទួលខុសត្រូវទាំងស្រុងហើយបេដាបត់ពិតជាត្រូវគេមួយមកកាច់សំបេដាវិនិច្ឆ័យរិជ្ជបត្រាខ្លួនឯងអកុសលមិនដាច់ពីមាត់ឬមួយដឹងថារិជ្ជបត្រាមួយបង្កាច់រិជ្ជបត្រច្បងតែពេលនេះបានលោកតុងការពារជួយធ្វើសាកសីសំសួរថារិជ្ជបត្រមានផុសតាងអីទៅលោកមេកងលោកដឹងថារាល់ពាក្យដែលលោកនិយាយសិតតែជាមូលបង្កាច់ដល់ព្រះច្បាស់ច្បងដែរទេលោកគិតឲ្យច្បាស់លាស់ទៅតែមានរឿងបានមានទេលោកនិយាយនេះបានន័យថាម៉េចលោកចង់ថាតុងមិញសានផលិតរឿងទាំងអស់នេះមូលបង្កាច់ខុសត្រូវសោះខ្មៅក៏ដឹងក្នុងចិត្តលោកមេកងថ្ងៃនេះចំពោះព្រះភ័ក្រព្រះអង្គរាល់សម្ដីកាយវិការរបស់លោកមិនតែកតនតុងមិញសានតែមរុខទេគឺតែតើជំនឹងគេឈ្មោះរបស់ពុកលោកទៀតបើលោកពិតជាមូលបង្កាច់ព្រះច្បាស់ច្បងមែននោះខ្លាចតែលោកស្ដាយក្រោយមួយជីវិតនោះទេយីជីលោកសន្មតថាតុងមិញសានមូលបង្កាច់រិទ្ធិបុត្រច្បងលោកដឹងថានេះជាទោសស្លាប់ប្រមាថស្ដាច់មិនអាចការពារបានទេតុងមិញសានដឹងខ្លួនវិញ
ឥឡូវមិនទាន់យល់ពេលទេបើសិនជាមានគេគម្រាមលោកអននិយាយកុហកនោះលោកអននិយាយការពុតចំពោះព្រះអង្គព្រះអង្គនឹងមានភាពយុត្តិធម៌អាចនឹងដឹងខុសត្រូវហើយនឹងអាចការពារលោកបានលោកមេសន្តិសុខនិយាយជិះនិយាយនេះគឺពិតមែនដែរទេឆាប់ប្រមោក្រាបទូលព្រះអង្គលោកម្ចាស់ជិះនិយាយនោះគឺជាពាក្យពិតទាំងអស់ទូលមកគុំគឺពិតជាត្រូវបង្ខំនិយាយចឹងមែនតាមពិតគឺមានសាច់រឿងផ្សេងវិញការពិតនៅក្នុងយប់នោះគឺចេះទេកាលនោះទូលមកគុំត្រូវរិទ្ធបត្រាបង្ខំឲ្យទូលមកគុំទៅធ្វើការឆែកឆេរក្នុងឃ្លាំងទំនិញក្រុមបាក់ឆៅនោះរួចឆ្លៀតឱកាសប្លន់យកអង្គតាំងចិត្តមូលបង្កាច់រិទ្ធបត្រច្បងបន្ទាប់មកទូលមកគុំក៏យកអង្គ5000ហាប់ដែលប្លន់បាននោះយកទៅដាក់នៅក្នុងរូបភ្នំមួយម្ចាស់បងអង្គនេះចាំមើលត្រង់ដោះស្រាយជាមួយនឹងព្រះបិតាយ៉ាងម៉េចខ្ញុំធ្វើឲ្យបិតាលែងមានចំណេះចិត្តលើត្រង់អ្វីអ្វីទាំងអស់នេះគឺបត្រាធ្វើការបញ្ជាទាំងអស់មានគោលដៅមួយគឺមូលបង្កាច់រិទ្ធបត្រច្បងទុកឲ្យត្រង់បាត់បង់អង្គជួយទូរភ័ក្រធ្វើឲ្យប្រងបាត់ចំណេះចិត្តនិយាយតែប៉ុណ្ណាតាមពិតគ្មានរឿងចឹងកើតឡើងទេសូមបិតាវិនិច្ឆ័យក្រាបទូលអដេរិឆានអដេរិឆានឯនេះខកបំដំពុកដល់ខំអប់រំឯអតបស្រងចិត្តអស់ពីចិត្តត្រូវស្មោះបម្រើព្រះអង្គឯបាយជាធ្វើចឹងទៅវិញគេឈ្មោះតុងចៅយើងត្រូវបំផ្លាញក្នុងដៃឯថ្ងៃនេះហើយពុកត្រូវវាយឯឲ្យស្លាប់ពុកខ្ញុំក៏មិនចង់ធ្វើចឹងដែរពុកតាំងពីតូចដល់ធំពុកអប់រំខ្ញុំឲ្យធ្វើជាមនុស្សល្អត្រូវស្មោះចំពោះព្រះអង្គតែរិទ្ធបត្រាគម្រាមឲ្យខ្ញុំជួយប្លន់កលថ្វាយត្រង់ត្រង់គឺជារឿងច្បាប់ត្រាបើខ្ញុំមិនជួយធ្វើអញ្ចឹងថ្វាយត្រង់ខ្ញុំប្រកាសជាស្លាប់ហើយតែខ្ញុំមិនចង់នាំទុកដល់ពុកអញ្ចឹងឯងខ្លាចស្លាប់ដោយចង់រស់ដល់មូលបង្កាច់ឬច្បាប់ច្បងអញ្ចឹងខ្ញុំដឹងខ្លួនខុសហើយខ្ញុំដឹងថាធ្វើមិនគប្បីតែហេតុអីខ្ញុំខ្លាចឥទ្ធិពលឬច្បាប់ត្រាខ្ញុំមិនធ្វើអញ្ចឹងមិនកើតទេទូលបង្គំមិនគប្បីនឹងព្រះអង្គក្រាបទូលរត់តែមិនគប្បីនឹងពុកកូនមិនទោសសមតែស្លាប់ពុកសម្លាប់កូនចោលទៅឆ្កែកាចាស់តុងមីសានឯងនេះបៃតាបត់ដៃខាតមិនបានគម្រាមវាទេរឹតតែមិនបានប្រើវាទៅផ្លន់កោទៀតរិទ្ធបត្រាម្ដងពេលនេះទៅហើយសូមព្រះអង្គទូលការពិតទៅក្រាបទូលយើងមិនបានធ្វើឯមូលបង្កាច់យើងរិទ្ធបត្រាព្រះអង្គទូលមកគុំអាចបញ្ជាក់រិទ្ធបត្រាធ្លាប់យើងទៅរូងភ្នំដើម្បីលាក់អង្គរូងភ្នំនោះគឺមានស្មៃហៃជីបើយកបាតដៃទៅប៉ះពាល់វាវាអាចមានកន្ទួលក្រហមជឿថារិទ្ធបត្រាក៏មានកន្ទួលក្រហមដែរក្រាបទូលតុងមីសានអាយមានចេតនារៀបចំទៀឲ្យយើងរិទ្ធបត្រាមកពីសម្លាញ់ច្បាប់យកពេកគាត់ជួនក៏បន្សល់ទុកដានរិទ្ធបត្រាសូមព្រះអង្គអនុគ្រោះទៅក្រាបទូលរិទ្ធបត្រាកាពិតវានិយាយសត់តែជាកាពិតទេគួយហឺមិនស្មានថាបត់មានបំណងអាក្រក់សូម្បីតែបញ្ចប់បងខ្លួនឯងក៏ចង់ធ្វើបាបដែរយើងខកចិត្តចំពោះបត់ណារិទ្ធបត្រាធ្វើខុសហើយម្ដងនេះពិតជាខុសមែនមិនខ្វល់ថាការធ្វើដោយមានចេតនាឬក៏អត់ទេឆាប់សូមទូព្រះអង្គភ្លាមទៅក្រាបទូលបៃតាបុតនឹងខុសហើយសូមព្រះអង្គស្ដាប់បុតទៅក្រាបទូលឥឡូវផុសតាំងគ្រប់គ្រាន់បុតនៅមានអីបោះស្រាយព្រះអង្គរិទ្ធបុត្រាវ័យក្មេងខ្វះការយល់ដឹងម្ដងនេះហេតុតែជួយទូរភ័ក្របន្ទាន់ហេតុនេះក៏ទះសាខ្លាំងធ្វើខុសដោយមានចេតនាសូមព្រះអង្គអនុគ្រោះផងក្រាបទូលលោកតុងលោកមិនចាំបាច់សូមបោះជួសត្រង់ទេព្រះអង្គសូមព្រះអង្គប្រជាទីនទូក្រាបទូលរឿងនេះប្រកាសជាអភិយព្រះជ្រងអាចលិលិចេញទីក្រៅខ្លាចតែប្រជារាស្ត្រសើចចំណោទទេក្រាបទូលសភាបន្ទាន់មិនមែនរកពីនៃរិទ្ធបុត្រនោះទេត្រូវទៅរកពេលសង្គ្រោះដែលបានអស់បន្លាយទាំងសូមព្រះអង្គជារិបបញ្ជាឲ្យព្រះច្បុតប្រគល់អង្គនោះត្រឡប់មកវិញដើម្បីទូជាការជួយទូរភឹកដើម្បីជៀសវាងមានការរាំងស្ទះរឹតតែមិនអាចបាត់បង់អង្គមួយក្រុមមិនអាចរលីទៅជាខ្សាច់នោះទេក្រាបទូលអើណែព្រះអង្គរាជគ្រូមិនបាច់សូមបោះជួសត្រង់ទេគួយហើឥឡូវយើងពិនិត្យបុតដោយដែលយាយជិញទូថ្វាយឆាប់ប្រគល់អង្គ5000ហាប់ភ្លាមឲ្យទៅម្ចាស់បងឯងចាត់ការរឿងជួយទូរភឹកនេះបានល្អភ្លាមទទួលរិទ្ធបញ្ជា
ម្ដងនេះបុតពុតជាប្រព្រឹត្តខុសធំណាស់ត្រូវតែពិន័យប្រសិទ្ធលីវហឺក្នុងអារាមឈើអ៊ីនខានជួចុលយូហើយតែត្រូវបានស្រន់នៅក្នុងឆ្នាំនេះយើងបានចាត់គេទៅជួចុលឥឡូវយើងត្រូវឲ្យបុតទៅធ្វើដោយផ្ទាល់អរព្រះគុណបៃតាបុតច្បាស់ជាគោរពតាមរាជបញ្ជាប៉ះបើនឹងការសោកស្ដាយក្រាបទូលរាជគ្រូយ៉ាងគណថ្លៃពិសេសក្នុងនាមលោកគឺជាអបរាជក៏ជាបងថ្លៃយើងលោកអប់រំរាជវត្តយ៉ាងម៉េចត្រង់ប្រព្រឹត្តរឿងចឹងក៏លោកមិនដឹងដែរលោកម្ចាស់តុងគណថ្លៃវិសយើងប្រគល់រាជបុត្រឲ្យលោកអប់រំលោកបើជាអប់រំត្រង់មានថ្លាមធំធ្វើតែផ្ដាស់មិនអាចលើកលែងទោសឥឡូវយើងពិន័យលោកតាំងពីអត់មានវត្តមួយឆ្នាំអរព្រះគុណព្រះអង្គតំមីសានគណថ្លៃពិសេសពិតមែនលោកបញ្ជាក់ភាពបរិសុទ្ធគួរឆឹងតែក៏បានផ្សំគំនិតជាមួយនឹងគួយហើយើងត្រូវដកតំណែងមេសន្និសុខចូលទុកជាគំរូអរព្រះគុណព្រះអង្គមេដាខ្លាចបុត្រធ្វើឲ្យខូចការមនុស្សស្មានថាបុត្រធ្វើតាមអំពើចិត្តឥឡូវបុត្រពេញចិត្តហើយណាបើបៃតាប្រំប្រាប់បុត្រថាងកោះទាំងអស់នោះសុទ្ធតែដេកខ្សាច់បុត្រមិនសមថាធ្វើចឹងទៅបុត្រពិតជាស្ដាប់បង្កប់ដល់ថ្នាក់ហ្នឹងឯងចុះមេដាប្រាប់កុំឲ្យលោកដៃហើយហេតុអីក៏លោកដៃចូលក្នុងរឿងហ្នឹងបូនស្រីអើកុំឆេវឆាវពេកនោះនៅមានលបងទៀតកុំចេះតែលោកលុនខ្លាំងពេកសំបីតែអង្គររាជការក៏កេងប្រវ័ញ្ចដែរឥឡូវមិនត្រឹមតែឲ្យខ្ញុំជួយដោះស្រាយលបងទេនៅនាំទុកដល់គួយហើខ្ញុំក៏មិនដឹងថាប្រែខ្លាយទៅជាអញ្ចឹងដែរយ៉ាងច្រើនលែងមានលក្ខណ៍ហើយក្រៅទៀតណាតង់ចាញ់គុណដល់ថ្លៃវិសេសលោកអប់រំកូនខ្ញុំយ៉ាងម៉េចសំបីតែម្ចាស់ខ្លួនឯងក៏ក្បត់ដែរអត់ដូចរិឆានទុំមីសាននេះច្បាស់ជាត្រូវម្ចាស់ស្ត្រីនឹងយីជីងទិញក្បាលហើយទើបហ៊ានចោតប្តឹងយ៉ាងដូចនេះដូចនេះហើយអ្នកម្នាងហួយបើតង់ចៅខ្វះការអប់រំសូមផ្ដាច់ការតាក់ទងជាមួយវាទៅចុះលោកម្ចាស់តង់កុំច្រឡោតពេកខ្ញុំនៅតាមតាក់តងជាមួយលោកទីលោកមិនងាយដឹងថាតងមីសានគឺក្បាលលោកទៅឬច្បុតត្រាបានហើយលោកនៅស្ងៀមទៅមេដាព្រះបន្ទូលផងទៅមកដល់ពេលនេះលោកមិនបាច់ច្រឡោតដល់ថ្នាក់នឹងទេទោះបីជាឲ្យលោកសម្លាប់កូនលោកក៏មិនអាចជួយដល់គួយហើបានដែរប៉ុន្មានតអ្នកម្នាងមានមេត្តាករុណាតែតងចៅមិនអាចយកខ្លួនឯងណឺសំណាំងល្អយើងបានទូលថ្វាយនៅពេលល្អសັບគ្រប់ទៅព្រះអង្គមិនខ្ញាល់គ្រាន់តែពិន័យគួយហើឲ្យទៅជួសជិលប្រាសាទលីវហើមិននិយាយពីរឿងលុបតំណែងរបស់រាជបុត្រត្រង់ទេឥឡូវបីដាឲ្យបុត្រទៅធ្វើការលំបាកនៅឯនោះឲ្យម្ចាស់បងជាអ្នកខ្លាំមើលផងបញ្ជាក់ថាចង់ឲ្យបុត្រនេះលុបជង្គង់ដាក់គេហើយដើម្បីរក្សាតំណែងរាជបុត្រនោះទោះបីដាមិននិរទេសបុត្រទៅជ័យដានក៏ត្រូវទៅទៅដែរម្ដងនេះបញ្ជាក់ថាយាយចេញបានដឹងរឿងក៏មានបញ្ហាក៏ទិញក្បាលមិញសានទុកឲ្យគួយហើចាញ់ល្បិចរួចហើយក៏ប្តឹងគួយហើដល់ព្រះអង្គឯងចាត់ទុកថាមានចិត្តកំសត់ហើយអើបូនស្រីឥឡូវព្រះអង្គឲ្យគួយហើប្រគល់អង្គ5000ហាប់មួយរំពេចនេះអូនឲ្យវាទៅរកអង្គនៅអាណាចក្រដល់ម្លឹងក្របទូលអ្នកម្នាងបើមិនប្រគល់អង្គមិនត្រឹមទៅនាំទុកដល់រាជគ្រូទេនាំទុកដល់រាជបុត្រផងដូច្នេះត្រូវរកមជ្ឈបាយចាត់ការទៅបានស្ដាប់ឮហើយយើងមិនខ្វល់ថាលបងប្រាំមជ្ឈបាយអីទេត្រូវតែរកអង្គនោះឲ្យបានភ្លាមណាអើនេះមិនទៅជាខាតទាំងស្រុងទៅហើយទេចំជានាំទុកខ្លួនមែនម្ដងនេះគួយហើទទួលផលអាក្រក់ដល់ខ្លួនឯងមិនស្មានថាត្រុំមិនគិតពីបងប្អូនសោះតាំងចិត្តធ្វើបាបខ្ញុំតែម្ដងឃើញថាលោកតងមានល្បិចខ្ពស់អង្គ5000ហាប់ដែលលៀងអង្គនោះប្រែខ្លះទៅជាអង្គសស្គូទៅជួយទូរភកលោកតងមួយចំហ៊ាននេះខ្ពស់ណាស់រាជបុត្រសរសើរហើយទូលមកគុំមិនហ៊ានយកគុណសម្បត្តិទីព្រះរាជបុត្រប៉ុន្មានថាពួកគេប្រកលអង្គឲ្យវិញប៉ុន្តែនៅពេលដែលយើងទទួលអង្គនោះដូចជាមានការធ្វើប្រហែសត្រូវពួកគេបិទបាំងភ្នែកឆ្លងផុតទៅរឿងនេះក៏ឆ្លងផុតទៅហើយឈររំលឹកទៀតទៅឥឡូវសំខាន់បំផុតគឺបានលោកម្ចាស់តងនៅក្បែរខ្លួនខ្ញុំបញ្ហាអ្វីក៏មិនចាំបាច់ព្រួយចិត្តដែររាជបុត្រច្បងតាមពិតយាយជីងក៏នៅក្បែររាជបុត្រច្បងដូចជាគ្នាឯងមួយដែរពេលនេះទូលមកគុំគឺជាប់មានឋានៈជារាជគ្រូដូច្នេះឃើញថាដូចជាមិនស្រួលទេយាយជីងមានគុណសម្បត្តិធំធេងមែនតែម្ដងនេះបើគុំបានទៅលុបផ្ដោតដំណឹងទេ
គួយហើច្បាស់ជាឆ្លៀតឱកាសនេះធ្វើបាក់ខ្ញុំឲ្យស្លាប់ហើយព្រះច្បុនតាមពិតចរិតរបស់ប្អូនព្រះច្បុននោះមិនអន់នោះទេក្រាន់តែអ្នកនាងហួយយ៉ាងច្សាននៅអមពីក្រោយណាមួយអ្នកទាំងពីរជាបងប្អូននឹងគ្នាជាប់សាច់ឈាមនឹងគ្នាថ្ងៃក្រោយព្រះច្បុនខ្លាយទៅជាស្ដេចនគរមួយបងប្អូនអាចរួមចិត្តច្បាស់ជាលាមហាសង្ឃនោះទេតែគួយហើក្អេងក្អាងខ្លាំងណាស់ត្រូវខ្លាចចោចចិញ្ចឹមតាំងពីតូចមកខ្លាយក្រែងថ្ងៃក្រោយត្រង់មិនច្បាស់ជារួមចិត្តជាមួយខ្ញុំទេអ្វីដែលអាចកែប្រែនោះមិននឹងអាចឲ្យព្រះអង្គស្គាល់ច្បាស់លាស់ទៅអ្វីសុទ្ធតែជាបាយកករបស់យើងសាសានតែព្រះអនុញ្ញាតនឹងកែខ្លួនដូចជាទងមីងអញ្ចឹងលោកម្ចាស់តុងក៏អាចត្រឡប់ទៅធ្វើការចោលប្តឹងដល់ព្រះច្បុតប្អូនវិញក្រាមទូតាមប្រដាដេរិឆានមីងសាននេះមិនមែនចង់ជួយខ្ញុំដែលជាឪពុកទេក៏ព្រោះតែវាជាប់មានផុសតាំងធ្វើខុសវាព្រោះតែការពីខ្លួនឯងទៅវាធ្វើអញ្ចឹងទៅឆ្នាំទៅខែ8តាលីបានថ្វាយសួយសាក៏សុទ្ធសុទ្ធ500កីឲ្យឯងជួយដឹកជញ្ជូនជួយយ៉ាងឆើសានលទ្ធផលថ្វាយតែ200កីតែប៉ុណ្ណោះឆ្នាំទៅមួយខែ10តាមចាប់ចោលចឹងតុងជីងចាប់បានមាសពេញកែវកងមានចំនួនពាក់កណ្ដាលធ្លាក់ក្នុងដៃយ៉ាងឆើសានឯងក៏ប្រាប់ពុកថាឯងខ្លួនចាំពុករកគេស៊ើបខ្ញុំទៅលោកណាប៉ឹងទៅប៉ឹងទៅបើយើងចង់ទប់ទល់ជាមួយឯងឯងអាចឈរនិយាយជាមួយយើងបានទេយើងសួរឯងចុះឯងនៅរាជភ្នូធ្លាប់និយាយថាចង់ជួយជួយហត់ទប់ទល់ឬជាមួយច្បងដែរទេខ្ញុំនៅរាជបុត្រានិយាយតែផ្ដាស់នៅពេលស្វឹងតែប៉ុណ្ណោះមិនយកជាការទេចង់ធ្វើតែមិនហ៊ានធ្វើថ្ងៃក្រោយឯងអាចធ្វើការធំទេតុងមីសានអើយតុងមីសានបើសិនជាឯងចង់ធ្វើនោះត្រូវធ្វើឲ្យខ្លាំងដៃតែម្ដងគួយហើចង់បានកទាំងអស់នោះឯងទៅជួយផ្លន់កទាំងអស់នោះយកមកឲ្យគេរួចហើយគឺចង់អាវុធដាក់ទៅគេវិញទៅតាមពិតពុកចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចពុកមិនក៏ពុកដូចជាមនុស្សពីរនាក់អញ្ចឹងឯងស្មានតែពុកមានចិត្តស្មោះចំពោះក្រុមបាក់អ្នកមនាងហួយ3នាក់នោះឯងតាមពិតពុកតាំងពីដើមគឺចង់ជួយដល់ម្ចាស់ស្ត្រីពុកចង់ជួយជ្រុងរាជបុត្រច្បងថ្ងៃក្រោយអាចសោយរាជបានទៅជាស្ដេចពុកខំរស់ទាំងអាម៉ាស់នៅក្បែរខ្លួនពួកគេគឺចង់រកឱកាសទប់ទល់ជាមួយពួកគេថ្ងៃនេះទើបពុកប្រាប់ឯងការពិតព្រោះពុកមិនចង់ឃើញឯងវង្វេងឲ្យឯងភ្ញាក់ខ្លួនឡើងវិញឯងគិតមើលទៅឯងធ្វើជាបរិវារយ៉ាងឈឺសានវាធ្វើយ៉ាងម៉េចចំពោះឯងដោយប្រឈរជើងឯងនោះឯងស្មានថាតាក់ទងជាមួយគួយហើយអាចធ្វើមានបានអញ្ចឹងមិនអាចទេលោកតែមានរឿងអីកើតឡើងឯងមិនត្រឹមតែខ្លាចជាខ្មោចស្លាប់ជួសវាទេលទ្ធផលឯងគ្មានបានអ្វីទាំងអស់ឯងជាកូនប្រុសតុងចៅបង្កើតយើងមានឈាមជ័រតែមួយឯងរងគ្រោះអីតែពុកឈឺចាប់ខ្លោចផ្សាដែរទេពុកមិនសំថារួចឯងឲ្យស្លាប់ឥឡូវនៅចំពោះមុខឯងគឺមានផ្លូវពីរជ្រើសរើសម្យ៉ាងគឺឯងមិនគិតពីអ្វីទាំងអស់ជួយជួយហើបបន្តទៅតែពុកប្រាប់ឯងមានតែផ្លូវស្លាប់តែប៉ុណ្ណោះទេតែជួយដល់រាជបុត្រច្បងថ្ងៃក្រោយបានឡើងសោយរាជទើបជាផ្លូវរស់ឯងមិនមែនល្ងងឯងគួរតែចេះរើសទៅលោកម្ចាស់តុងព្រោះតែលក្ខណ្ឌដ៏ល្អមួយនេះសូមឯកូនខ្លួនឯងក៏ប្រះប្រាស់ដែរអរដេរិឆាននេះបំដងធំចំណេះខ្សោយចង់បានគុណសម្បត្តិវាគួរតែបានការប្រដៅយូរហើយម្ដងនេះខ្ញុំធ្វើអញ្ចឹងក៏ព្រោះតែតកូលតុងចាត់ការគូនកតញ្ញូនិយាយទៅម្ដងនេះគួរឲ្យទៅទួលរងផលអាក្រក់ខ្លួនឯងអញ្ចឹងរំខានលោកជួយរៀបចំអំពីចឹងគ្រប់ទួលយេជិញមិនដូចជាគ្មានព្រលឹងនៅក្នុងខ្លួនយិនសានអ្នកសម្លាប់ចានថៃមិនទាន់នឹងខ្លួនទុំអង្គមគ្រាន់តែបារម្ភពីនាងមែនហើយមែនហើយបងប្អូនទាំងអស់គ្នានាំគ្នាស្ងប់ស្ងាត់បន្តិចទៅបានទេអរគុណអ្នកទាំងអស់គ្នានាំគ្នាពិសារបន្តទៀតទៅកុំភ្លេចយកឲ្យគាត់ផងចាខ្ញុំដឹងហើយខ្ញុំដឹងហើយអច្ឆានអច្ឆានបងធំជីរាជបុត្រច្បងយកឆ្នាំទៅផ្ទះបាយតែមនុស្សស្មានថាមនុស្សជាច្រើនជាចានដល់សាននាងសោះពួកគាត់សត្វតែទទួលបានគុណពីអ្នកមីងក្រាន់តែដឹងថាគាត់សន្លប់ពួកគាត់ក៏ស្រោតមកមើលអ្នកមីងភ្លាមតែអាក្រក់មកពីខ្ញុំទើបសាននាងខ្លាំងទៅជាអញ្ចឹងមីក្រូហ្វានចេញមកហើយមីក្រូហ្វាន
សាននាងយ៉ាងម៉េចទៅហើយពេលនេះសាននាងសន្លប់អស់ច្រើនថ្ងៃដល់ពេលនេះមិនទាន់បានធូរស្បើយគ្រូព្យាបាលក៏ទាន់តម្រេះគ្រូនៅប្រាប់ថាបើ2 3ថ្ងៃទៀតគាត់នៅមិនដឹងខ្លួនវិញទេខ្លាចក្រៃថ្ងៃក្រោយលែងមានឱកាសហើយមីក្រូហ្វានសាននាងមិនអាចឆ្លោះត្រួយទេចុះតម្រុំកោនោះយើងរកឃើញវិញហើយលោកមិនចាំបាច់ព្រួយចិត្តទៀតទេឃើញថារាជបុត្រច្បងមានគុណបុណ្យធំធេងតែស្ដាយណាស់បានពាក់លីក្រុមបច្ឆាយយើងនឹងសាននាងសាននាងជាជីមិនគួរឲ្យនាងធ្វើការច្រានដំណឹងពេកនោះទេហើយមិនជាឆោតដំណឹងតាមពិតក៏ខ្ញុំដឹងថានៅក្នុងឃ្លាំងនោះប្រកាសជាមានការត្រោះត្រួយតែខ្ញុំមិនអាចប្រាំនាងនោះទេខ្ញុំនាំទុកដល់នាងគឺខ្ញុំមិនគប្បីជាមួយនាងតាមពិតតាំងពីដើមមកខ្ញុំពិតជាស្ងប់ស្ងាញ់ចំពោះនាងខ្លាំងណាស់កោតសរសើរខ្លាំងណាស់ពិតមែនថាយើងរាប់អានគ្នារយៈពេលខ្លីប៉ុន្តែខ្ញុំផ្ទះឃើញខ្ញុំស្រឡាញ់នាងដោយមិនដឹងខ្លួនគ្រាន់តែខ្ញុំមិនអាចហាស្ដីព្រោះខ្ញុំមិនដឹងថានាងគិតឃើញចំពោះខ្ញុំយ៉ាងម៉េចនោះទេនៅពេលដែលខ្ញុំបានឃើញខ្លួននោះសាននាងសាននាងទៅខ្ញុំដឹងថាការពិតរាល់ពាក្យសម្ដីរបស់ខ្ញុំបានទុកនៅក្នុងចិត្តដោយសារតែមានអ្នកជួយជ្រោមជ្រែងទៅបានទទួលជោគជ័យនោះខ្លួនមិននេះចាស់ហើយកុំទុកក្នុងចិត្តអីមិនបានមើលតែខ្ញុំត្រូវអញ្ជើញរបស់ផៃស្រាសុំទោសសាននាងឈប់ដូចទៀតទៅឆាប់ដឹងខ្លួនឡើងមកបើអ្នកមិនដឹងខ្លួនទេនោះជាតិនេះខ្ញុំមិនអាចបានសុខនោះទេសាននាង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 បងទី3បងទី3ពិតជាបងមែនបងទី3អូននឹកបងណាបងក៏នឹកអូនខ្លាំងណាស់ដែរគួរឲ្យស្ដាយណាមកមិននឹកក្បែរអូនទៀតទេតែអូនអញជួយសັບជួបបងវិញអូនពេញចិត្តពេញខ្លាំងហើយសាននាងតាមពិតបងបានចាចេញច្រើនឆ្នាំមកហើយអូនគួរតែមានជីវភាពខ្លួនឯងវិញកុំគិតឃើញអតីតកាលអីបងទី3មានកបងនិយាយចេះមកដឹងថាអូនស្រឡាញ់យាយជីងក៏ប៉ុន្តែហេតុតែនឹកនាបងហើយនេះទៅពួកឯងមិនបានរួមរស់ជាមួយគ្នាតែសាននាងជានេះយើងអស់និស្ស័យសង្ឃឹមថ្ងៃក្រោយអូនកុំរស់នៅតែឯងយ៉ាងកំសត់ទៀតបានជាជិញមើលថែអូនបងធូរចិត្តហើយបងទី3អូនស្ដាប់បងចុះយើជិញច្បាស់ជាមើលថែអូនឲ្យបានល្អអូននៅជាមួយគាត់ដល់ធូរចិត្តចុះខ្ញុំម្ចាស់ចាំបានថាបាត់បងមិនដាច់តាំងពីតូចពីតូចដល់ធំគេបានអ្នកមីងមើលថែខ្ញុំម្ចាស់ជារៀងរហូតមកឈឺឆ្អែតនឹងខ្ញុំម្ចាស់ជានិចខ្ញុំម្ចាស់ចាំបានម្ដងនោះខ្ញុំម្ចាស់ឈឺធ្ងន់ណាស់ពុកក៏មិននឹកដែរនៅខាងក្រៅភ្លៀងខ្លាំងណាស់តែអ្នកមីងគាត់ស្អីក៏មិនខ្លាចដែរបានអៀវខ្ញុំទៅរកគ្រូប៉ាត់ព្យាបាលគ្រប់ទិសទីចាំក្រៅខ្ញុំក៏អត់អីតែអ្នកមីងបែរជាឈរអស់3យប់3ថ្ងៃនាងឈប់យំតែ
សាននាងច្បាស់ជាអត់អីទេមនុស្សល្អទេវតាជួយប៉ុតមែនយើងគ្មានជាប់សាច់ឈាមអីទេតែពីតូចដល់ធំខ្ញុំម្ចាស់បានចាត់ទុកគាត់ដូចជាបងស្រីអញ្ចឹងមានបន្ទូលត្រែអ្នកមីងច្បាស់ជាមិនអីនោះទេនាងហានសាននាងគ្មានជាប់សាច់ឈាមមែនពិតតែអាចស្រឡាញ់គ្នាខ្លាំងណាស់ទៅទៅវិញខ្ញុំនឹងម្ចាស់ប្អូនទី2ជាប់សាច់ឈាមគ្នាបើជាប៉ាន់ស្មានគ្នាទៅវិញទៅមកចង់គំនុំនឹងគ្នាមីងខ្ញុំម្ចាស់ច្បាស់ជាមិនអីនោះទេបើគាត់មានរឿងអីតែឲ្យខ្ញុំម្ចាស់ធ្វើយ៉ាងម៉េចទៅទីនេះមានការឋានច្រើនណាស់មើលតែពីថ្ងៃទៀតការរីកហើយលោកបងធំជីម្ដងនេះយើងមានសំណាងបានឃើញការឋានរីកម្ដងទៀតខ្ញុំជឿថាការដឹងកម្ម្ដងនេះច្បាស់ជាអាចជោគជ័យសង្ឃឹមថាការនេះនឹងអាចរីកដូចជាផ្លែបំណងរបស់យើងប្រកបជាបានសម្រេចណែលបងខាន់ណែភ្លៀងខ្លាំងដល់ម្លឹងលបងមកធ្វើស្អីអេលបងឲ្យខ្ញុំសុំស្រឹកចេញមួយធៀងបានទេច្រើនថ្ងៃណាស់មែនទេត្រូវហើយអ្នកមានសម្រាប់អស់ច្រើនថ្ងៃហើយសាននាងបានសុខជាការប្រសិនណាអ្នកនាងពិតជាព្រួយពីអ្នកនាងខ្លាំងណាស់ត្រូវហើយច្បាស់ជាឃ្លានខ្លាំងហើយខ្ញុំដាក់មកបោះជូនអ្នកប្រសិនណាទៅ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 អីលឿនឡើយថ្ងៃនោះមានគេតែប្លន់កក់ក្នុងឃ្លាំងហីទុកចិត្តចាស់ទុកចិត្តចាស់រឿងនេះបានដោះស្រាយរួចហើយគេលបងជីងគាត់បានជួយអ្នកមីងលបងធំជីងមិនអីទេពេលថ្ងៃនេះគាត់មិនបានមកសោះលើថាតាមរាជបុត្រច្បងទៅដឹកអង្គរនោះណាមីងណាមីងទៅទៅដឹកខ្លួនវិញគុំកឹកច្រានពេកណាម៉ាស់មីងនៅសម្រាប់ទៀតតែបានប្រសាឆាប់ទេអេសានាង
សាននាងអ្នកអស់អីហើយហ៎យ៉ាងម៉េចទៅហើយមិនអីទេសាននាងអត់អីទេអត់អីទេប្រកាសហើយដោយសារតែខ្ញុំថ្ងៃនោះឲ្យសម្បត្តិឆ្នាំទៅសាននាងមានប្រសិទ្ធភាពមើលចុះឥឡូវនេះសាននាងសុខសប្បាយហើយអរគុណបងប្អូនទាំងអស់ដែលបានជួយឆ្អាថ្ងៃនេះខ្ញុំប៉ាវផឹកតែចាត់ទុកតាមស្នងបំណងល្អរបស់អ្នករកគ្នាភាសាទេអូសាននាងសុខសប្បាយណាស់មែនហើយខ្ញុំគ្នាអង្គុយភាសាតែយើងគ្រាន់តែមានចិត្តបន្តិចទេអាចានអាចានជួយទទួលបងប្អូនឲ្យបានល្អផងណាអាយ៉ាយើងប្រកបចិត្តតែប៉ុណ្ណឹងតែតាំងគួយទៅសាននាងទុកចិត្តចុះប្រហែលថ្ងៃដែលអ្នករបួសនោះការរកស៊ីក៏គ្មានប៉ះពាល់ដែរគ្រាន់តែការថ្នាំឬឈើជាង10ចាប់ប៉ុណ្ណោះលោកបងធំហ្វាន់របស់បងប្អូនយ៉ាងម៉េចវិញមេក្រុមហ្វាន់ព្រួយថាអាចឆ្លោះឆ្លោយទៀតក៏រកបងប្អូនយ៉ាងច្រើនជួនរីកចម្បត់ដឹងកតទៅលូចៅមានដំណើរការរលូនណាអេណានាងមើលផ្កាមែនទេតែអ្នកមកយឺតហើយផ្កានេះត្រូវប្រុសម្នាក់គាត់យកទៅប្រហែលថ្ងៃមុនបាត់ហើយត្រូវប្រុសម្នាក់គាត់យកទៅហីប្រុសនោះគឺបែបឈួតទេដឹងជំនួសភ្លៀងផងខ្យល់ផងលើកយកផ្កាឋានមកគុំនៅសំស្រឹកខ្ញុំយកបាំងផ្កាផងពេលនោះគឺពាក់កណ្ដាលអាត្រៀតទៅហើយគាត់ម្នាក់នោះច្បាស់ជាឈួតហើយសាននាងចាំងឈុនលឺថាអ្នកទៅជាសះស្បើយវិញទីអ្នកដើរតាមម្នាក់ឯងគ្រប់ទៅទីអស់មែនហើយខ្ញុំឃើញធូរស្បើយក៏ចាញ់មកដែរខ្លះតែងឆ្នាំឲ្យអ្នកណាហេនៅមានអ្នកណាទៀតគឺលបងធំជីលបងធំជីមានរឿងអីគឺប្រហែលថ្ងៃមុនមានយប់មួយគាត់ទៅផ្ទះវិញដោយទៅទឹកជោគដៃប្រឡាក់សិតទៅដីសួរគាត់ថាមានរឿងអ្វីគាត់ថាអត់អីទេតែដូចជាចម្លែកខ្លាំងណាស់មិនស្មានថាថ្ងៃបន្ទាប់ក្រោយមកក៏វិលមកដែរខ្លួនខ្លាំងណាស់ថែមទាំងឈឺធ្ងន់ទៀតផងណាអីគាត់យ៉ាងម៉េចហើយគ្រូព្យាបាលថាគាត់ផ្ដាសាយធំជំងឺធ្ងន់ធ្ងរហើយនេះមិនបានជួយរៀបចំបាត់ច្បងទៅលូចៅទេអ្ហ៎ប្រហែលថ្ងៃមុនគាត់មើលមាយគ្រាន់តែលឺថាអ្នកដឹងខ្លួនវិញក៏ថាចង់ទៅមើលអ្នកផងមិនស្មានថាគាត់ចុះពីលើក្រែកតុនជើងរកដាស់មិនរួចគ្រូព្យាបាលក៏សាប់ទៅឲ្យគាត់សម្រាកច្រើនថ្ងៃសឹមដែរទៅសាននាងអ្នកក៏អញ្ចឹងដែរទើបតែជាវិញកំដៅប្រេះផ្ដាអីខ្ញុំមិននៅនិយាយទេខ្ញុំត្រូវទៅដាំថ្នាំឲ្យលោកបងធំជីសិនយ៉ាងឈុនឆាប់សិនអេលោកបងធំជីយ៉ាងឈុនថ្ងៃនេះមានស្មារតីល្អច្រើនណាស់តើសាតឯងមើលថែខ្ញុំនេះគឺសាននាងជួនលោកបងសាននាងជួនខ្ញុំអីទេត្រូវហើយពេលដែលខ្ញុំទៅទិញថ្នាំខ្ញុំក៏បានជួបគាត់គាត់ទៅជាវិញមិនគួរដាក់គ្រប់ទិសទីទេគាត់ដឹងថាលោកបងបានជឿដោយសារត្រូវភ្លៀងក៏ប្រាប់ខ្ញុំឲ្យទិញឆាតមួយជួនលោកបងមិនដឹងថាគាត់ចង់ធ្វើអ្វីនោះទេអ្នកតាពីសត្វតែចម្លែកខ្លាំងណាស់មិននៅរំខានលោកបងទេខ្ញុំទៅដាំថ្នាំជួនលោកបងពិសាលោកបងធំជីសម្រាប់មួយផ្លែទៅរំខានអីហើយលោកម្ចាស់តុងជីជីលឺថាថ្មីថ្មីនេះឯងមានសុខភាពមិនល្អចាំមិនទៅហើយលោកម្ចាស់មានចិត្តបន្តិចបន្តួចអញ្ចឹងល្អណាស់ថ្ងៃនេះលោកម្ចាស់ណាត់ខ្ញុំមានការសំខាន់ចំពោះគ្រូគ្នាមែនទេចាប់ក្រោយពេលដែលហេតុការគួយហើការពីលោកប៊ុនមកព្រះអង្គធុញទ្រាន់ចំពោះត្រង់ណាស់យើងត្រូវតែដំដៃទាន់នៅក្តៅណាស់ការពិតលោកមានគំនិតល្អពិសេសទៀតតែខ្ញុំមិនដឹងថាម្ដងនេះចង់ប្រាល្បិចពពុលអ្វីនោះទេជីជីខ្ញុំមានចិត្តមកពីគ្រោះរឿងល្បិចទប់ទល់ជាមួយនឹងពួកគេតែស្ដាប់សម្ដីឯងទៅហាក់បីដូចជាជាប់មានបន្លាក្នុងចិត្តព្រោះតែរឿងដឹងគាត់ជាងនៅតែពួកពីដដែលធ្វើជាមនុស្សធ្វើការគឺមិនចាំបាច់មេត្តាពឹសពលបើមិនចឹងទេនោះ
យើងមានអីខុសប្លែកពីយិនសានទេស្អីទៅហៅថាគ្មានអីខុសប្លែកពីយ៉ាងឈឺសានវាបានធ្វើបាបគេយើងជួយដល់គេហេតុផលងាយស្រួលដល់ម្លឹងហើយនេះមិនមែនហេតុផលទេនេះគឺជ្រុលនិយមបើប្រាកិច្ចកលអក្រក់ធ្វើបាបគួយហិននោះអាចនាំឲ្យខូចប្រកិតនីមរបស់ព្រះច្បတ်យើងត្រូវជួយព្រះច្បတ်ច្បងដណ្ដើមរីកបលាំងដែលបានត្រឹមត្រូវស្របច្បាប់អញ្ចឹងទើបស័ក្តិសមជាផ្លូវការហេតុផលនេះលោកម្ចាស់គួរទៅយល់ឲ្យតែអាចលើកជ្រុងរាជបុត្រច្បងឡើងស្នងរាជវិធីអ្វីក៏ត្រឹមត្រូវទាំងអស់កូនប្រុសធ្វើការធំអាចមានការគួរធ្វើនិងមិនគួរធ្វើគួរធ្វើក៏ធ្វើមិនគួរធ្វើក៏ធ្វើដូចគ្នាជាទាំងធ្វើប្រុសកំសាតុងចៅធ្វើអីមិនស្ដាយក្រោយជានិចមានកិច្ចការខ្លះដែលខ្ញុំមិនធ្លាប់ធ្វើឥឡូវនេះសភាពនៅលូចៅបានដោះស្រាយរាជបុត្រច្បងត្រូវរៀបគ្រប់ត្រួតឯគួយហើបបែជាបាត់បង់នៅកតាបកិច្ចទៅវិញយើងមានព្រៀបច្រើនរាជបុត្រច្បងគឺកាន់តែខិតជិតនៅរាជបល្ល័ង្កនៅមានទៀតយានសាននាងជាសះស្បើយភ្លៀងរាំងមេឃសាឡាក៏គួរតែសប្បាយចិត្តហើយដែរទោះយ៉ាងណាក៏ដោយរឿងនេះចប់វគ្គមួយទៅហើយខ្ញុំចង់ប្រកាសច្រើននោះទីបានជាយើងមានព្រៀបទៅហើយនោះខ្ញុំយល់ថាគួរតែឈប់ត្រឹមនេះទុកឲ្យព្រះច្បတ်ច្បងថ្ងៃក្រោយចាំឆ្លៀតឱកាសវាយប្រហារឥឡូវឱកាសល្អដេញតាមទាន់ឈ្នះបើឈប់នៅពេលនេះគឺដូចជាផ្ដល់ឱកាសឲ្យពួកវាចាប់ផ្ដើមសារជាថ្មីជាដំណំក្បួនសឹកយីជីងមិនក៏ឯងទន់ខ្សោយលោកម្ចាស់តុងនៃយីជីងគឺបានច្បាស់លាស់ណាមួយយីជីងទើបជាសះស្បើយពីការឈឺធ្ងន់ចង់ថែបំពន់សុខភាពមានការអីចាំពីគ្រូគ្នានៅថ្ងៃក្រោយទៀតទៅយីជីងសុំលីក្នុងពេលថែបំពន់ឯងគិតមើលឲ្យច្បាស់លាស់ទៅអាម៉ាយ៉ាមិញម្ហូបបាយមិនត្រូវចិត្តទេមិនមែនទេតែអូនគ្រប់គ្រាន់ហើយគួរតែអញ្ចឹងក៏ដល់បងផឹកស្រាមកមកផឹកអស់ទៅអូនមិនប៉ាន់ផឹកតាំងតែពីដើមមកអូនហេបានហើយមិនផឹកហើយចុះកុំនិយាយច្រើនបងអូនឃើញសុខភាពបងគ្រាន់បាយច្រើនណាស់ហើយថ្ងៃនេះគួរតែឆាប់សម្រាកស្អែកព្រឹកទៅដល់ប្រាសាទលាវហាចង្រៃចុះតើនឹងទៅស្អីចង់ទៅពេលណាក៏ទៅពេលនោះទោះបីជាមិនទៅក៏បានអូនមានសិទ្ធិឯងនិយាយជាមួយបងមនុស្សប្រាសាទលីផាក់ត្រេបភៀងខ្លាំងធ្វើឲ្យខូចច្រាំងកន្លែងព្រះអង្គចាប់អារម្មណ៍ខ្លាំងក៏ហេតុតែចង់ស្រោតឲ្យតាន់ការសានរដូវលំហើយដើម្បីបន់ស្រន់ដល់សង្គមនិងរាជពេញនគរបើខករឿងជួចជុលវិញខ្លាចតែបងត្រូវព្រះអង្គពីនៃទេថ្លាមធំអូនហ៊ានចូលព្រះអង្គមកគៀបសង្កត់យើងផងថ្ងៃក្រោយយើងស្នងរាជជាស្ដេចបងមិនចាំបាច់មើលទៅមុខគេទេបាត់បាត់មាត់ភ្លាមថ្វាយបង្គំអ្នកម្នាងហួយជូនអ្នកម្នាងវិញទៅស្មាតទៅព្រះមេម្ចាស់ថ្វាយបង្គំលីលឺអ្នកម្នាងវិញថាថ្មីថ្មីនេះបាត់មិនសូវស្រួលខ្លួនហ៎បាត់ពិតជាមិនស្រួលផ្កាយមែនមិនក៏បាត់ហូបសាច់ទាំងដុំហើយផឹកស្រាទៀតម្ដងនេះបាត់ធ្វើតាមអំពើចិត្តជាប់មានទោសអក្រិតបែរដាស់គ្រាន់តែពីនៃបាត់ឲ្យទៅជួសជិលប្រាសាទលាវហាគ្រាន់តែប្រពន្ធនឹងក៏មិនបានដែរបើបាត់នៅតែតាំងចិត្តខ្លាំងមិនដឹងខុសត្រូវទៀតល្មើសដល់ព្រះបិតាតំណែងរាជបុត្រនេះក៏មិនអាចបានយូរដែរបាត់ចាំស្ដាប់ណាស្អែកទៅជួសជិលប្រាសាទលាវហាដឹងទេទូលមកគុំដឹងហើយបងស្រីរឿងដឹងក៏ចាត់ទុកថាគឺចប់មកវគ្គទៅហើយគួយហើក៏ព្រមទៅជួសជុលប្រាសាទដែរអ្នកអូនមិនចាំបាច់ខឹងដល់ម្លឹងទីនៅរំលឹកគួយហើចាំជាមិនសម្រាប់កិច្ចការច្រើនតែបរាជ័យគ្រាន់តែក្អេងក្អាងអំនួតអួតអាងតែប៉ុណ្ណោះ
គេមិនចង់គោរពខ្ញុំជាម្ដាយទេគឺព្រោះទៅវាវ័យក្មេងឈាមរាវតែប៉ុណ្ណោះអប់រំវាទៅអប់រំវាទៅនៅអប់រំដល់ណាចាប់ពីគួយឆឹងមកវិញតាមប៉ិតគេធ្វើពុតដូចឈួតដំបងខົບខិតជាមួយមុខម្រះនោះលេងល្ខោនធ្វើមន្តអាគមបន្ទាប់មកទៅសាលធំនិយាយពីគ្រប់គ្រងដែលគ្មានទង្វើស្អីតែកចិត្តមនុស្សការដឹងកលលើកនេះឲ្យគេជួបគ្រោះខ្លាចជាលៀបធ្វើឲ្យគួយហឺបាត់បង់ជំនឿចិត្តតាមប៉ិតគេខិតចូលបន្តិចម្ដងតាំងចិត្តដណ្ដើមយករាជបល្ល័ង្ករាជបត្រាចាំពីមុខម្រះក្រៀមមនុស្សក៏រោជាជាងចូលវាំងមកក៏ដឹងថាពួកវាមានគំនិតអាក្រក់ក៏ទៅមើលយើងប៉ិតជាទុនដៃណាមិនគួរអត់ឲ្យនៅវាបានជាដាច់ខាតបើគេទៅដៃទៅជើងទៀតយើងមិនចង់រស់ឃើញមនុស្សលើលោកនេះទៀតទេតែយល់ដែរទេបានលបងនឹងថាធ្វើយ៉ាងម៉េចហើយខាងតុងចៅមានដំណឹងអីទេតុងចៅគឺមានបទពិសោធន៍តាំងតើពីដើមមិនមែនតែរៀបចំរនុកក្នុងនៅក្បែរខ្លួនវាតែយូជាណាមហើយក៏សើមិនដឹងទៀតថ្ងៃនោះតុងមីងសាននៅឯសាលធំស្រាប់តែបាយចុងអាវុធដាក់យើងយល់ថាគួរឲ្យសង្ស័យរហូតគេដូចជាមានជំនឿចិត្តចង់ធ្វើបាបគួយហើបាទម្នាក់នោះគឺតុងចាញ់គេច្បាស់ជាបានខົບខិតជាមួយនឹងយីជីញហើយលបងធំជួយរកតុងចាញ់ផ្ដែផ្ដាំរឿងមួយឲ្យខ្ញុំផងណាលោកម្ចាស់លោកម្ចាស់តុងសុំជួបសុំគោរពរាជគ្រូយាងលោកឪពុកក្មេងអ្មេចក៏គួរសំខ្លាំងម្ល៉េះបានជាយើងជាប់ជាសាច់ឈាមទៅហើយធ្វើអ្វីក៏ដូចជាធម្មតាទៅថ្ងៃនេះយើងជើញលោកមកនេះគឺគ្រាន់តែចង់ជួយប្រស័យតាក់ទងតើយើងជាឲ្យកូនពិតមែនតែក៏ត្រូវបែងចែកធំតូចដែរមែនហើយថ្ងៃនេះរាជគ្រូក៏ហៅតុងចៅមកមើលច្បាស់ជាមានអីផ្ដែផ្ដាំមានអីឆាប់និយាយទៅតាមពិតថ្ងៃនេះមិនមែនយើងចង់ជួបលោកម្ចាស់តុងនោះទេគឺអ្នកម្នាងហួយមានការផ្ដែផ្ដាំថ្ងៃនោះរាជបុត្រច្បងនៅសាលធំមានការវាយប្រហាររាជបុត្រាគ្រប់ទិសទីធ្វើឲ្យអ្នកម្នាងហួយមិនសប្បាយចិត្តខ្លាំងលោកបានដឹងរឿងល្អល្អដែរទីត្រូវបន្តតុងចៅខ្វះលទ្ធភាពຈັດការធ្វើឲ្យពួករាជបុត្រច្បងអាចមានឱកាសនេះបានលោកម្ចាស់តុងមិនក៏មានប្រសាអញ្ចឹងរឿងនេះអាចនឹងបន្តលោកដែរទីអាចចងរាយយាយជីងនោះបានញញងរាជបុត្រច្បងពីក្រោយបង្គាប់ទ្រង់ឲ្យទប់ទល់ជាមួយរាជបុត្រារាជបុត្រច្បងធ្វើជាស្ដេចអ៊ីហើយនៅមានសកម្មភាពច្រើនទៀតបច្ចេកទង្វើមន្ត្រីជន់អប្រិយលោកថាទៅតើគួរចាត់ការគេយ៉ាងម៉េចលោកម្ចាស់តុងលោកមានប្រសាសន៍ត្រូវណាស់យីជីងនេះបំផ្លាញកិច្ចការល្អរបស់ពួកយើងហើយគួរតែបដៅវាម្ដងគ្រាន់តែបដៅពីបាននឹងបាត់កំហឹងអ្នកម្នាងហួយណាស់មន្ត្រីពេលចងរៃណានាក៏អាចសម្លាប់ចោលបានដែរអ្នកម្នាងមានបញ្ជាត្រូវសម្លាប់យីជីងចោល教我面对，结难亦是无惧。想着总会有日能让你知我是对，趁着阵阵雨水，准我静静流泪。迫失进退，千秋万代，哪管天崩山粉碎，曾力竭未怕艰辛，日后再聚。回望最坏那一天，伴着有谁？